ដល់ឯអាដាមហ៊ុនម៉ានីអរគុណចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុប្រទេសជាតិមាតុភូមិការពារសន្តិភាពអាយដាមហ៊ុនម៉ានីតំណាងសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលលះបង់ទាំងកាយទាំងចិត្តសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុប្រទេសជាតិមាតុភូមិការពារសន្តិភាពនិងចូលរួមយ៉ាងសកម្មជួយដល់ប្រជាពលរដ្ឋនាពេលកន្លងមកដោយមិនខ្លាចនឿយហត់ការថ្លែងនេះនៅក្នុងឱកាសដែលអាយដាមតំណាងដល់ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងពិធីនាំយកអាវរងាអំណោយដល់ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកទេប្របដិទ្ធប្រគល់ជូនដល់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនៅទិសយោធភូមិភាគទី5គោលដៅទី1ខេត្តបន្ទាយមានជ័យដែលកំពុងឈរជើងតាមព្រំដែនពិធីនេះក៏មានការចូលរួមដោយប្រតិភូអមដំណើរអាយដាមខេងសុមេងអគ្គសុមេងចាអគ្គស្នងការរងចាអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការនគរបាលជាតិប្រចាំទិសភូមិភាគទី4និងទី5លោកឧត្តមសេនីយ៍តូសេងធីរិនមេបញ្ជាការរងនាយសេនាធិការយុទ្ធភូមិភាគទី5អាយដាមអមរិត្រីអភិបាលខេត្តបន្ទាយមានជ័យមេបញ្ជាការគ្រប់ជាន់ខ្ពស់ធ្វើឡើងនៅទីបញ្ជាការកងពលតូចថ្មើរជើងលេខ51ស្ថិតនៅក្នុងឃុំជប់វារីស្រុកព្រះនិតព្រះខេត្តបន្ទាយមានជ័យកាលពីចុងសប្តាហ៍កន្លងទៅនេះនាយឱកាសនោះផងដែរអាយដាមហ៊ុនម៉ានីក៏បានថ្លែងនៅការកោតសរសើរចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់មុខសញ្ញាដែលបានលះបង់កម្លាំងកាយចិត្តបំពេញភារកិច្ចប្រកបដោយភាពអង់អាចក្លាហានគ្រប់កលៈទេសៈជាពិសេសតួក្នុងសុខសន្តិភាពកងកម្លាំងទាំងអស់តែងតែបានចុះជួយសង្គ្រោះប្រជាពលរដ្ឋជួបគ្រោះមហន្តរាយធម្មជាតិផ្សេងៗជាស្ដែងនៅក្នុងគ្រាដែលខាត់បន្ទីមានជ័យកំពុងតែជួបគ្រោះទឹកជំនន់នៅក្នុងនោះនៅដំណាក់កាលនៃការរីករាលដាលជំងឺ COVID-19 កងកម្លាំងប្រដាប់អាវុធបានក្លាយជាកម្លាំងស្នូលមួយយ៉ាងសំខាន់នៅក្នុងការប្រយុទ្ធប្រឆាំងបានយ៉ាងជោគជ័យទៅនឹងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដែលស្ដែងចេញពីការគោរពនិងទទួលបញ្ជាយ៉ាងដាច់ណាត់របស់ប្រមុខរាជរដ្ឋាភិបាលនៅក្នុងការគ្រប់គ្រងសភាពការហើយអាយដាមហ៊ុនម៉ានីក៏បានថ្លែងអំណរគុណចំពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលលះបង់នៅកម្លាំងកាយចិត្តដើម្បីបុព្វហេតុប្រទេសជាតិមាតុភូមិការពារសន្តិភាពនិងចូលរួមយ៉ាងសកម្មជួយដល់ប្រជាពលរដ្ឋនាពេលកន្លងមកដោយមិនខ្លាចនឿយហត់ផងដែរ។